ជំរាបសួរបងប្អូនចាអ្នកខាងអរិយស័កជំរាបសួរថ្ងៃនេះមានកិត្តិយសណាស់ដែលបានជួបជាមួយអ្នកអរិយស័កអ្នកខ្មោតមុខបងអ្នកខ្មោតមុខអ្នកខូចមុខកម្រិតខ្លាំងសូមចូលមើលវីដេអូនេះបើសិនជាជឿជាក់ណាអ្នកមុនមុនប្រភេទដកមុនអត់មុនជាប់អាចរួយក្រហមជាសៃមុខខ្មៅខ្លាំងមុខជ្រួញជាពិសេសគឺខ្មោតប្រហោងពួកអីថ្ងៃនេះជួបជាមួយបងសៃមុំចាតែគាត់បានទិញប្រផុសសម្រាប់ធម្មជាតិចានៅខាងក្រោយនេះដោយសារតែគាត់ឃើញអ្នកចាដូចអ្នកខ្មោតមុខអ្នកខូចមុខចាអ្នកខូចមុខហើយមុខគាត់ហ្នឹងខ្មោតស៊ីគេហៅថាមុខខ្មោតស៊ីចឹងណាមុខគាត់គឺខ្មោតស៊ីហើយខូចមុខដោយសារគាត់ប្រើប្រផុសច្រើនមុខពេកមុខពេកហើយដល់ពេកចឹងទៅវាធ្វើឲ្យខូចមុខហ្នឹងកាន់តែខ្លាំងទៅចាចឹងណាដល់ពេលគាត់បានមកប្រើឡេមេជីនិងសេរ៉ូមហ្នឹងទៅវាធ្វើទុកដែរសម្រាប់មុខគាត់មុនដំបូងធ្វើទុកខ្លាំងចាចាខ្មៅស្អាតវិញចឹងណាគាត់ធ្វើទុកខ្លាំងដែរចាដល់ពេលម្ដងបានហើយជាមួយខែក្រោយទៅបានចាប់ដើមប្រែមកធម្មតាវិញចាដល់ពេលហ្នឹងបានដៃតែលើថាធ្វើទុកពីរដងចាពីរដងយើងខំហាំងហែងស្អាតហើយស្អាតហើយប៉ុន្តែធ្វើទុកពីរដងចាអត់បងពីរដងចាស្អាតមែនប៉ុន្តែធ្វើមុខដល់តែពីរធ្វើទុកដល់ពីរដងប៉ុន្តែសំណាណែគាត់បោះបងបងគាត់ព្យាយាមគាត់អីថាឃើញញុំញុំប្រាប់ដែរចាថាមានអ្នកមុននឹងស្អាតគឺធ្វើទុកខ្លាំងឬក៏ធ្វើទុកតិចអញ្ចឹងណាប្រផសម្រាប់ធម្មជាតិភិកចានធ្វើទុកភិកចានធ្វើទុកគ្រប់មុខបងតើសារាយក៏ធ្វើទុកណាគូស៊ីគូស៊ីក៏ធ្វើទុកឡេមេជីក៏ធ្វើទុកសេរ៉ូមផាត់ចានក៏ធ្វើទុកឡេពេលព្រឹកក៏ធ្វើទុកចាម៉ាស់សារាយក៏ធ្វើទុកធ្វើទុកទាំងអស់បងតែផុតពីធ្វើទុកបានស្អាតប៉ុន្តែបងនេះបានបងគាត់ទិញហាបងគាត់ៀបហើយឯងក៏ៀបបានប្រហែលជាមួយខែកន្លះឯងមួយខែកន្លះហើយបានតែៀបផងបែបានលទ្ធផលហើយដែលសារមុខខ្ញុំពីមុនលៀបអីក៏វាអត់សអញ្ចឹងណាចាវានៅតែខ្មៅស្អាតហើយស្បែកស្ងួតអូស្ងួតមកស្បែកស្ងួតអត់មានសំណើមទេប៉ុន្តែពីប្រើផលិតផលឈុត100តែមានសរោមេជីកឡេមេជីកនឹងសរោមុខហ្នឹងមុខហ្នឹងម៉ាសារ៉ាវាឲ្យស្បែកយើងមុខយើងវាមានសំណើមសំណើមពីមុនចាឬថាដោះសាច់មុខមកហ្នឹងយើងចាដោះសាច់មុខមកពីមុនឡើយនេះស្នាមស្នាមហើយជ្រៅតែឥឡូវហ្នឹងលៀបលៀបនៅមកឃើញទេបងចាហើយស្នាមយូរណាបងស្នាមនឹងយូរយូរហើយនៅដោះទេណោះហើយបងប្អូនខ្ញុំប្រាប់បងប្អូនមួយបើសិនជាអតីតជនមកសួរខ្ញុំថាអូមុខខ្ញុំខ្មោតយូរឆ្នាំដោះអត់នេះមកហ៊ាននិយាយជាមួយហីប៉ុន្តែបងស្រីតោះឲ្យជាមួយអ្នកជិតខាងបងនោះគឺខ្មោតយូរឆ្នាំហើយចាខ្មោតយូរឆ្នាំហើយបាក់តែបងមុនបងមកឲ្យឃើញមុខគាត់មានបញ្ហាខ្លាំងអញ្ចឹងហើយដល់ពេលឃើញផ្លៃមកស្អាតវិញបងចេះឆ្ងល់ណាស់ណោះចេះឆ្ងល់លើសួរគេតម្រាំតដាច់ចិត្តសួរដូចខ្ញុំនិយាយអញ្ចឹងសួរខ្លាំងតែគេខឹងយើងណាខឹងយើងឃើញមុខគ្នាអត់សូវស្អាតហើយទៅសួរគ្នារបៀបទិញដងអីចឹងចាចាតែដល់គិតជុំកន្លងឯងបើមិនសួរនៅអត់ដឹងមិនដឹងបរោទៅគេសួរទៅគេក៏ប្រាប់យើងតាមត្រង់ថាគេស្ដាប់ប្រែមែនឯងថាមុខបាញ់ប្រែជាមុនចាពួកខ្ញុំក៏ក៏ប្រែគេថាអឺបាញ់ប្រើផលិតផលផងមុននឹងហែកជាយឹមប្រើទៅទៅចាល្អហើយព្រោះយើងតាមដានមើលទៅអឺផលិតផលមកគាត់ពីច្រើនយើងគិតថាល្អចាយើងខ្លាំងខ្លាំងគាត់មានជីការធ្វើទៅចាមានបញ្ហាអីបញ្ហាអីគាត់ប្រាប់ចាចាតែជួនតាមការឡាយអញ្ចឹងណាចាចាអញ្ចឹងហើយទៅបាននិយាយថាស្រឡាញ់ក្នុងមុនគាត់អូអាគាត់គាត់ថាធ្វើមកស្រឡាញ់ចាអញ្ចឹងពេលបងសួរគាត់គាត់ប្រាប់ទៅថាប្រើមេជីកសរោមចាប្រចាំបងសម្រាប់ធម្មជាតិចាឥឡូវខ្ញុំសូមលើកលខោបដោសាច់មុខពីបងប្អូនតិចណានេះគេអត់ដែរម្នាក់គេអត់ដែរសាប់ទៅអញ្ចឹងអូអញ្ចឹងបាននេះគាត់ល្អដែរអូបើទៅហ្នឹងចាំមើលទៅវាអត់ទេសាចាអញ្ចឹងបាននេះថាគាត់ទិញជុត100ឯងគាត់ទិញធម្មតាគាត់ទិញធម្មតាចាអូគាត់ទិញជុត100ដែរបងប្អូនចា
តែក្រុមហ៊ុនលក់កន្លែងធម្មតាអូបានគាត់សួរខ្ញុំវិញថាមានប្រើដែរតាមពិតអត់ថ្លៃបងប្អូនបងទិញឈុត100ប្រើបាន3ខែហ៎ត្រូវបងចា3ខែឈុត100គឺប្រើបានដល់3ខែគាត់ប្រើអត់អស់តែគាត់នៅមកទិញថែទៀតព្រោះអីគាត់ដឹងតែក្រុមហ៊ុនបាត់ឈុត100ឈុត100ថ្លៃអស់អូខេបងប្អូនឥឡូវនេះខ្ញុំសូមលើកឈុតជាបានស្បែកមុខជាពិសេសគឺបដងសាច់មុខដាក់ខ្មោតអ្នកប្រហោងណាមុខជួមអាចរុយក្រហមជាសាយស្នាមជ្រួញខ្លាំងមុខខ្មៅខ្លាំងមុនកាសបូនមុនអក់មុនអក់មុនអព្យាបាលទេអតនីទេមុនកាសបូនមុនទូមុនពកមុនធំធំមុនកប់តែមានមុនកប់គឺទីមុនកប់អាចជិះឡើងវិញនេះគឺហ្វមការក្លាបបងប្អូនណាហ្វមការក្លាបហ្នឹងគឺឯកទេសបំបត្តិមុនបាត់ស្នាមហើយបដោះសាច់មុខបានទៀតបើមានសង្វាបងសង្វាបកាយណាខ្ញុំគិតថាយើងអត់ខ្លួនស្អីចាសង្វាហ្នឹងឲ្យយកទៅដុសកន្លែងសង្វា40នាទីរាល់ថ្ងៃបាត់សង្វានេះគឺលេពេលព្រឹកការពីដំណើរថ្ងៃលេបានប្រព្រឹងស្រីការពីកំឲ្យឡើងឲ្យវិញថ្ងៃអនាគតនេះគឺលេមេជីជាបាបញ្ហាមុខគ្រប់ប្រភេទបងប្អូនណាគ្រប់ប្រភេទដកតមូនអមូនក្រាបនឹងគឺជួយបានទាំងអស់បដោសាច់មុខសាហាវដូចខ្ញុំនិយាយអញ្ចឹងណាដូចបញ្ហារាជសុភាគាត់នេះគឺអ្នកខ្មោតហើយនឹងខូចស្បែកមុខកម្រិតខ្លាំងមុនហើយខ្មោតទេណមានស្នាមមុខស្នាមចាចាស្នាមបកែនេះគឺសេរ៉ូមខូឡាជែនដើមសេរ៉ូមសាច់ចាំបកែបំផុតចង់ថាសរុបនោះគឺលេខ1បងប្អូនតនីជូនខ្ញុំតនីជូនបងប្អូនជឿមជឿខ្ញុំមកដឹងទេតែខ្ញុំសូមនិយាយប្រាប់បងប្អូនថានេះគឺជាសរុបលេខ1ចាខូឡាជែនដើមតែម្ដងបដងសាច់មុខបានល្អជាពិសេសគឺព្យាបាលស្បែកមុខដល់ខូចខ្លាំងបានពូកែមួយទៀតនេះគឺល្អមែនតើម៉ាស់សារាយសមុទ្រអ្នកជួយបងបន្ថែមក្រមួនគុណជា2ក្នុងការបំបត្តិជួយគឺខូឡាជែនបងប្អូនណាម៉ាស់សារាយនេះសូមបងប្អូនសួរអ្នកលក់ពីរបៀបប្រើសាថ្មីព្រោះអីបដូរចង់ថាបដូរវិធីប្រើហើយបន្ថែមគុណភាពថ្មីជូនបងប្អូនជួយពូកែលេខ1ហើយអ្នកដែលមុខសជួយនឹងពូកែណាស់បិទទៅបិទភ្លាមសភ្លាមហើយសបិទយូរយូរទៅគឺកាន់តែសហើយជួយពូកែមែនតើអញ្ចឹងបើថាអ្នកដែលមានមុខខ្មៅហើយជួយគាត់បិទអាហ្នឹងគឺលេងមុខខ្មៅហើយមុខបាត់ជួយទៀតពូកែមែនតើហើយបាត់មុខក្រហមខ្មៅរងភ្លេចបដោសាច់មុខបរួមរុនរោបានទៀតចាអាហ្នឹងគឺឈុតដែលបងគាត់កំពុងតែឆ្លាស់ពេញបេះដូងហើយជិះរត់មកទិញថែមទៀតខ្លាចគេបិទប្រម៉ូសិនអាចគឺបាត់ម៉ូសិនអស់ហើយទើបលៀបបានមួយខែកន្លះទេឥឡូវរត់មកទិញហានទៀតចាអញ្ចឹងដោយបងអូមកស្ដាប់ខ្ញុំគាត់ឃើញអ្នកជិតខាងគាត់មុខរៀងស្អាតទីមុនហើយតាមលឺនិយាយអ្នកជិតខាងបងនោះគឺទៅប្រទេសហ្នឹងទីបានហើយគ្រប់ជីវិតនៅសុខថ្មីយើងនឹងរៀបថាជាកន្លែងខែសាចាទៅជាចប់ជាពាន់អញ្ចឹងណាអូអញ្ចឹងបានន័យថាមុខគាត់ជាបាអស់រាប់ពាន់ដុល្លារហើយអត់បាក់ទេចាអរគុណបងអរគុណអរគុណសំតតបានរយៈពេលសំតតំណត់ចាចាអរគុណអរគុណអីលីចាអញ្ចឹងសរុបទៅតាមស្ដាប់គឺអ្នកជិតខាងបងហ្នឹងគឺគាត់ចំណាយលុយជាបាអស់រាប់ពាន់ដុល្លារហើយអត់បាក់ទេគឺគាត់មកបាក់នេះគាត់បាត់អស់ទៅ2នេះហេកាលគាត់ទិញប្រហែលឈុតអីគេ2ហ្នឹងខ្ញុំទី2ហ្នឹង60ចាអញ្ចឹងហើយតាមខ្ញុំគិតមិនមែនទិញឈុតទៀតក៏ទិញមួយដាច់មួយចឹងណាមួយ40ខាងហ្វូមអូខ្ញុំអត់បានបញ្ជាក់ថាគេខែមិនតែគាត់គេប្រើតែគេប្រើលេសរោមនិងលេមីជីខែអត់ជួយតែគេទិញពេលម៉ូសិនឬពេលណាបងឯងស្រុកដូចខ្ញុំនិយាយចឹងគេសួរមកវិញថាហ៊ានប្រើដែរមិនបើតាមថាសមត្ថភាពខ្ញុំវាអត់ស្អីហ៊ានប្រើរបស់ផ្លៃទៅផ្នែកហ្នឹងចឹងណាចាបើគេគេមានលទ្ធភាពបានជួយយើងមកវិញមកយើងចឹងតែខ្លះបើគេសួរចឹងគេយើងអត់ចិត្តតែនេះខ្លាំងអត់ចិត្តឯងគេទូតាមរងដែរចាអញ្ចឹងតាមគាត់អត់អីឲ្យយើងចុះតម្លៃយកចាអានេះតម្លៃដើមវា50តែយើងចុះតម្លៃអានេះតម្លៃបាក់តម្លៃដើម80តែយើងក៏បញ្ចុះតម្លៃដែរ
បញ្ចុះតម្លៃទាំងអស់បងប្អូនហើយអត់ថ្លៃទេហើយប្រើបានយូរខែពីរនេះគឺបងប្អូនប្រើបាន3ខែគ្រឿងអីថ្លៃហើយខ្ញុំបញ្ជាក់ជូនបងប្អូនមួយណាប្រផុសពីរនេះគឺបងប្អូនអាចប្រើបាន2ទៅ3ខែហើយខ្ញុំសប្បាយចិត្តបើសិនជាបងប្អូនប្រើតាមការណែនាំតែបងប្អូនប្រើពីរនឹងអស់មួយខែអស់ខ្ញុំអត់សប្បាយចិត្តទេព្រោះបងប្អូនប្រើអត់ត្រូវទេបងប្អូនលាតាតិចតិចតិចក៏ស្អាតដែរខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតក្នុងការ live នេះអស់ក្នុងចំណោមការ live ក្នុងវីដេអូណាធ្វើម៉េចម្ដងប្រើបានតែ3ខែ2ខែកន្លះ3ខែបានត្រូវព្រោះលាតាតិចតិចក៏ចូលមុខអានេះលាបបានឲ្យបាន2ខែព្រោះអីលាតាតិចតិចក៏ចូលមុខដែរបងប្អូនកុំលាបដាក់ច្រើនប៉ាដូចខ្ញុំអត់ត្រូវទេខ្ញុំលក្ខណៈបំផ្លាញលាបប៉ាយកប៉ាយករោងចក្រស្ដីឲ្យគេលាបបន្តិចបន្តិចស្អាតមុខឯងលាបច្រើនផ្លាញហីស្អាតមុខគិតមើលទៅថាមួយណាចំណេញអញ្ចឹងបងប្អូនណាលាបបន្តិចតិចបានតែស្អាតមុខហេអញ្ចឹងបងនៅសំណុំពណ៌មានឈុតនឹងទៀតអត់ពណ៌មានឈុត100តែប្រសិនបងអាចថាអូទួខ្ញុំមិនថាអូគេហ្នឹងទៀតមិនកាន់តែមានកាន់ចាំថាហ្នឹងថាបានថ្លៃក៏ថ្លៃពួកបងដឹងហើយថាលក់ឈុត100នេះគឺក្រុមហ៊ុនចិត្តបាស់ជឿហ្នឹងហើយបងប្អូនឈុត100គឺបានគ្រប់មុខតែម្ដងជីឈុតដែលអតិថិជនចាស់នៅក្នុងវីដេអូជិះមើលមានអ្នកសំណុំពណ៌ទៀតហើយជិះមើលហើយនៅផុសវីដេអូហ្នឹងក៏សំណុំពណ៌ទៀតឈុត100ទៀតមកឈុត100ទៀតមកចាព្រោះឈុតហ្នឹងគឺឈុតចំណេញខុសស្មិចតែក្រុមមុខរបស់ក្រុមហ៊ុនគឺមិនចូលគ្នាលក់តម្លៃធូរថ្លៃដើម្បីបងប្អូនបានប្រើគ្រប់មុខតែម្ដងណាប្រើដោយសុខភាពប្រើអត់មានផលប៉ះពាល់ចំពោះស្បែកមុខចំពោះគ្រឿងក្នុងមិនភ័យទេណាតិចថាលាបឡេនេះលាបឡេស្បែកសហើយខូចទឹកលៀនខូចម្ដងនោះមិនភ័យទេណាតិចថាបងប្អូនមកខាត់ស្បែកនេះប្រើរីជនីស្បែកសហើយខូចថ្លើមអីកុំភ័យមិនភ័យទេប្រផមមានចូលលាបតេស្តគុណភាពត្រឹមត្រូវទាំងអស់មានបញ្ជីការមានក្រសួងសុខាភិបាលមានច្បាប់ពីក្រសួងសុខាភិបាលណាចានេះរីជនីស្បែកសអញ្ចឹងទៅអានេះលេលើខ្លួនឲ្យស្បែកសអញ្ចឹងទៅចាហើយអូនៅទីទៀតបងជីងព្រេងសាច់ស្អាតមកទៀតមានព្រេងសាច់ស្អាតទេមានព្រេងសាច់ស្អាតដល់ហ្នឹងយកមកទីមកព្រេងសាច់ស្អាតបងឲ្យរឹតដល់ក្បាលរឹតក្បាលពោះ15នាទីរាល់ថ្ងៃអត់មានទេយកមកអត់អត់យកមកព្រេងសាច់ស្អាតហ្នឹងរឹតលេងខ្លាំងហើយសាច់ស្អាតណាស់បងល្អណាស់ហ្នឹងសង្វាប្រកាយលេខ1ស្ដាយយកឲ្យបងស្រីបងស្រីគាត់សង្វាប្រកាយណាស់ចាប៉ុន្តែអ្នកសង្វាបើអត់បានអ្នកសង្វាដោះនេះក្បាត់សង្វាខាត់នេះក្បាត់សង្វាលាបនេះក្បាត់សង្វាដាក់ព្រេងសាច់ចារៀងវែងឆ្ងាយទៀតសុភាថ្ងៃនេះនេះត្រង់អត់មានសុភាលក្ខណៈអង្គុយនិយាយលេងហ្មងបងសិមុំបងឯងមានពាក្យពេចអីទៅផ្ដាំទៅកាន់បងប្អូនស្រីស្រីផ្សេងផ្សេងដែលមានបញ្ហាខូចស្បែកមុខហើយប៉ុន្តែគាត់មិនទាន់ជឿជាក់លើសមត្ថធម៌ជាតិអីចឹងណាបងមានពាក្យពេចផ្ដាំគាត់តិចបងនេះសិបបងតែអត់ចង់និយាយថាប្រផលនឹងល្អហើយវាមានវិធីការពីក្រសួងសុខាភិបាលបាបខ្មែរយើងហ្នឹងចាអញ្ចឹងវាអាចវាអត់មានប៉ះពាល់ដល់សុខភាពចាបងសម្រាប់សំខាន់គឺអត់ប៉ះពាល់ដល់សុខភាពយើងសំខាន់ប្រើឲ្យដល់សាច់មុខស្វាញ់ក្រុមហ៊ុននឹងម្ចាស់ក្រុមហ៊ុននឹងគឺស្បែកហ្នឹងថាមានវិធីការផ្សព្វផ្សាយហើយវាអត់ប៉ះពាល់ដល់សុខភាពហ្នឹងសំខាន់គឺខ្ញុំដល់សាច់មុខឡើយនេះដល់ដែរមុខឡើយនេះពីមុនវានៅសុខតិចទេនឹងឃើញតែទីពីមុនខ្លាំងពីមុនប្រហោងខ្លាំងចាដល់ពេលដល់ឥឡូវវាខ្លាំងនេះមុនមែនបងមកញិចមុនមែនខាងនោះដូចជាញិចមុនអញ្ចឹងហ៎ញិចយូរយូរទៅវាទៅជានោះនោះដូចនោះនោះដូចទៅជាក្រហមដែរនោះស្ដាក់កែមុនឡើងប្រហោងបងប្អូននេះបុគ្គលិកខ្ញុំក៏ប្រើតែពីមុខនេះហ្នឹងណានេះក៏ប្រើតែពីមុខនេះក៏ដោះសាច់មុខដែរ
បាត់ប្រហោងអត់ស្នាមដែរតែបបាដាក់សេរ៉ូមសាច់ចាំនេះបងប្រើយេគាត់ប្រើសេរ៉ូមសាច់ចាំជាមួយលេមេជីជាមួយម៉ាស្ការ៉ាទៀតអូដុសសាច់មុខសាហាវណាស់បងប្អូនណាចាដុសសាច់មុខសាហាវណាស់អញ្ចឹងខ្ញុំនិយាយម្ដងបងនិយាយតិចតិចខ្ញុំផ្សេងមកណាអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាខ្មោតប្រហោងស្បែកមុខអ្នកដែលមុនផ្ទុះមុនដបោកមុនធំធំមុនកក់មុនកាស្បូនចាបងប្អូនដែលមានជួមអាចរុយក្រហមអ៊ីសៃបងប្អូនដែលមានមុខស្នាមមុខជ្រួញចាអាចជឿជាក់លើប្រផលរបស់សម្បត្តិធម្មជាតិបានណាតែបើអ្នកជួមឈាមលេបគូស៊ីថែមទៀតបងប្អូនណាជួមឈាមបងគូស៊ីបកាលេបគូស៊ីទៅជួមឈាមបកាចាអញ្ចឹងឥឡូវនេះការសិក្សាជាមួយបងមុំនៅខាងអរិយស័កចាទៅបានបញ្ចប់ហើយចាសម្រាប់បងប្អូនដែលមានបញ្ហាដូចខ្ញុំរៀបរាប់ខាងលើបើសិនជាជឿជាក់លើក្រុមហ៊ុនសម្បត្តិធម្មជាតិអាចមើលប្រម៉ូសិនបានព្រោះអីគឺមានប្រម៉ូសិនរហូតតែម្ដងណាចាតែជាមើលក៏សំណូមពរជូន100ទៅលើចាអាចមើលប្រម៉ូសិនអាចជឿជាក់អាចនឹងខតេញឬកឆាបានណាចាឥឡូវនេះខ្ញុំសៃអូនិងបងសៃមុំចាឈ្មោះម្យ៉ាងម្នាក់គ្នាទេចាជម្រាបលាបងប្អូន